បានឃើញវីដេអូដែលខ្ញុំសួរគាត់ថាគាត់នឹងតាំងចិត្តបែបណាអត់ឃើញដែរបងមានអារម្មណ៍មិនដែរជាពុកម្ដាយសួរត្រង់មើលដើមកខ្ញុំមើលដើមកនឹកឃើញនឹកស្មានគាត់និយាយចឹងគឺគាត់លើកទឹកចិត្តឪពុកផងលើកទឹកចិត្តម្ដាយផងគាត់ធ្វើបានដូចម្ងងរបស់គាត់ចង់ប្រាថ្នាចង់បានបងប្អូនបានឃើញនៅខាងក្បាលវីដេអូហើយនេះគឺជាឪពុកម្ដាយរបស់ខនវិចិត្រចត្រាដែលជាកីឡាករនីនាងខ្ញុំធ្លាប់បានណែនាំបងប្អូនម្ដងហើយចាឥឡូវនេះនៅពេលដែលគាត់មកគ្រប់គ្រងសិស្សច្បងពុទ្ធសម្បូរនៅថ្ងៃប្រកួតដដើមឡានហ្នឹងចាក្រុមគ្រួសាររបស់គាត់បានជិះរមាក់ដឹកអេតចាយដែលគាត់បានប្រាប់ខ្ញុំថាក្រោយពីហាត់រួចចឹងទៅគឺគាត់បាននឹងឪពុកគាត់ហ្នឹងរើអេតចាយរហូតដល់ម៉ោង 11:12 ទើបចូលផ្ទះចាថ្ងៃនេះគឺគាត់ចាជិះរមាក់អេតចាយហ្នឹងដើម្បីមកគ្រប់គ្រងពុទ្ធសម្បូរតែម្ដងចាទឹកចិត្តនៃការស្រឡាញ់ជាមួយនឹងការខិតខំប្រឹងប្រែងជាពិសេសនោះគឺកម្លាំងចិត្តធំបានន័យថាគាត់មានបេះដូងដែលស្រឡាញ់គាំទ្រសិស្សច្បងពុទ្ធសម្បូរណាទាំងគ្រួសារគឺមកតែម្ដងមកលម្អកង3ហើយថែមលម្អអេចាយរបស់គាត់ចាអធិស្ឋានបងបងប្អូនចាលម្អអេចាយរបស់គាត់ជាមួយនឹងកង3មកកង3ទៀតចាគឺក្រុមគ្រួសារគាត់នឹងមកលើកទឹកចិត្តពុទ្ធសម្បូរចាហើយនៅពេលដែលខ្ញុំបានឃើញអញ្ចឹងទៅគាត់ក៏បានប្រាប់ពីការធ្វើដំណើររបស់គាត់ការមកគាំទ្រកីឡារបស់គាត់និងការចូលរួមរបស់កូនស្រីគាត់គឺខនវិចិត្រចត្រាដែលជាកីឡាការនីចាដែលនាងខ្ញុំធ្លាប់បានបង្ហាញជូនបងប្អូនហើយពីប្រវត្តិខ្លះៗរបស់គាត់នៅលើ page ផ្លូវការរបស់នាងខ្ញុំចាបងប្អូនឪពុករបស់គាត់នេះគឺជាអតីតកីឡាករដែរបងប្អូនដែលធ្លាប់ស្គាល់នឹងប្រហែលជាពិសេសហ្នឹងបានឃើញនៅលើ page របស់លោកគ្រូម៉ាក់សមឿនដែលគាត់ធ្លាប់បានបង្ហោះដែរចាហើយនៅពេលដែលគាត់សម្រេចចិត្តឲ្យកូនស្រីគាត់មកហាត់នេះគឺគាត់ដឹងថាកូនស្រីគាត់ស្រឡាញ់ហើយមួយទៀតនោះគឺទោះបីគាត់លំបាកយ៉ាងណាក៏ដោយក៏គាត់ពុះពៀប្រឹងប្រែងដើម្បីឲ្យកូនស្រីគាត់បានសម្រេចគោលដៅក៏ដូចជាបានសម្រេចនៅអ្វីដែលខ្លួនឯងចង់បានគឺការហាត់បណ្ដាលគុណខ្មែរនេះឯងចាបើស្ដាប់ពីជីវិតរបស់គាត់ទៅចាគឺមិនមែនទិញអេតចាយឲ្យបងប្អូនគឺរើសអេតចាយតាមផ្លូវហើយនៅពេលដែលធ្វើដំណើរមកហ្នឹងណាគឺឆ្លៀតរើសกระดาษរើសអីតាមផ្លូវទៀតចាគឺហើយលម្អរបស់គាត់នេះនិយាយទៅគឺអ្នកចិត្តខាងបងប្អូនមែនអ្នកចិត្តខាងអធិស្ឋានបងប្អូនគឺបងប្អូនរបស់គាត់ឲ្យដើម្បីឲ្យគាត់នឹងមានជានជំនះប្រកបរបរចាយរបស់គាត់នឹងចាអ្វីដែលខ្ញុំបានតសើគាត់បំផុតនោះគឺការដែលគាត់ពុះពៀប្រឹងប្រែងឲ្យកូនរបស់គាត់រៀនសូត្រចាទោះបីគាត់ក្រលំបាកយ៉ាងណាក៏ដោយប៉ុន្តែចំណេះដឹងគឺជាអ្វីដែលគាត់ចង់ឲ្យកូនគាត់មាននៅថ្ងៃអនាគតស្របជាមួយនឹងអាជីពជាអ្នកបដាល់គាត់ចង់ឲ្យកូនគាត់រៀនឲ្យបានខ្ពង់ខ្ពស់ចាព្រោះថាចំណេះដឹងនេះគឺសំខាន់មែនទែនសម្រាប់យុវជនចំនួនក្រោយដែលចូលរួមនៅក្នុងការអភិវឌ្ឍប្រទេសចាសម្រាប់បងប្អូនដែលបានមកជាមួយគាត់នេះសិតតែជាលោកយាយសិតតែជាបងប្អូនមានអ្នកចិត្តខាងមកជាមួយខ្លះដែរដែលជិះរមាក់អេតចាយនឹងមកចាពេលគាត់និយាយថាគាត់ជិះរមាក់អេតចាយមកខ្ញុំស្ដាប់មើលទៅរំភើបពីទឹកចិត្តរបស់គាត់ប៉ុន្តែក៏លួចអាណិតគាត់ខ្លះដែរចាប៉ុន្តែសម្រាប់វីដេអូនេះខ្ញុំចង់បង្ហាញពីការតស៊ូរបស់គាត់ជាមួយនឹងក្រុមគ្រួសាររបស់គាត់ជាពិសេសកីឡាករនីខនវិចិត្រចត្រាដែលគាត់បាន
ប្រឹងប្រែងនៅក្នុងអាជីពនេះហើយគាត់បានបដិញ្ញានៅក្នុងវីដេអូមុនខ្ញុំថាគាត់នឹងព្យាយាមធ្វើឲ្យគាត់ល្បីឈ្មោះហើយនឹងជួយជ្រោមជ្រែងគ្រួសារគាត់គាត់ឡើងចង់ឲ្យឪពុកម្ដាយគាត់លំបាកឲ្យមនុស្សស្រីដែលខ្លួនតូចមួយប៉ុន្តែចិត្តគំនិតរបស់គាត់នេះគឺធំធេងមែនទែនបងប្អូនសូមជួយគ្រប់គ្រងគាត់ផងខំវិចិត្រចត្រាចាជាការជាកម្លាំងចិត្តឲ្យគាត់បន្តដំណើរទៅមុខទៀតនៅក្នុងអាជីពនេះអរគុណច្រើនបងប្អូនអញ្ចឹងតែទៀតនេះខ្ញុំនឹងដាក់សម្ភារទាំងស្រុងជូនបងប្អូនតែម្ដងមកឲ្យខ្ញុំឈីមកចាយមកឲ្យខ្ញុំតជឿនតជឿនកាប់ពូពូមកឈីមកឲ្យចាយទៀតចានេះមកគ្រប់គ្រងពុតសម្បោចាមកពីក្លឹបលោកគ្រូតាញើម៉ាក់អូកិលាករណីខនវិចិត្រចត្រាចាខ្ញុំសួរថាមកមកគ្រូសាយ៉ាងមកមកគ្រូសាមែនមកលក្ខណៈគ្រូសាអូមកគាត់នេះមកចាចាលមកហ្នឹងអីចាធ្វើចាយប់ឡើងចាចន្ទ្រាពុកចន្ទ្រាហើយហ្នឹងនេះម្ដាយនេះម្ដាយហ៎ចាសួរចាជំរាបសួរចាអូហើយនេះពុកមើលឡើងអស់មើលបានម្នាក់មើលឡើងមើលចាលោកជីដូនគាត់អូមកទឹកជីដូនទៀតជីដូនគាត់លើកទឹកចិត្តគុណខ្មែរអាមកមកអូនឡើងមកគាត់ហើយធ្លាប់មកទឹកច្រើនច្រើនចឹងដែរអូមកទៅមកអូនឡើងណាទៅកង3 2ចឹងទៅលម្អមួយកង3 2លម្អមួយទៅចឹងទៅលើកទឹកចិត្តគាត់ដែរថ្ងៃទៅបងអូនជំនាញថ្ងៃថ្ងៃទៅថោនថ្ងៃទៅថោនទៅលម្អមួយកង3មួយតែត្រូវទាំងភ្លៀងទៀតទីលម្អត្រូវទាំងភ្លៀងទៀតចាដល់ពេលទៅខែធ្វើម៉េចទៅខែទៅដល់លម្អតែដែរទីទៅដល់ទៀតខ្ញុំទៅលម្អតែលម្អដែរតែបានចេះអូចាលម្អណាគាត់នៅកាចេះចាទៅលេងស្រុកនោះទៅថាទៅជុំហ្នឹងចង់ទៅស្រុកអត់មានជីទេអត់មានលុយជីបានទីលម្អជាមួយបងជាមួយប្អូនកូនចៅទាំងអស់ទៅចាចាហើយលម្អហ្នឹងកែពីដឹកអ្នកមកគ្រប់គ្រងកីឡាឯចាយទៀតបាទឯចាយអត់មានមានយើងមានតែនេះដល់ថ្ងៃណាបានមកទៅលើទីតែប្រសាមកមើលទេសម្បងអត់ទៅសម្បងអត់ទៅសិស្សប្អូនគាត់វាយចាមកមកធំធរសិស្សប្អូនហើយមានស្អីមានឯកូនកូនទាំងអស់គាត់ចង់មកមើលសិស្សប្អូនសិស្សបងគាត់ហ្នឹងវាយដែរអញ្ចឹងគាត់មកទាំងអស់គ្នាថាប៉ាប៉ាខ្ញុំចង់ទៅមើលបងបោវាយអញ្ចឹងក៏នាំគ្នាមកមកទាំងអស់មកទាំងនិយាយរួមទាំងអស់សិនមកគ្រូសានទាំងនិយាយទាំងអីទាំងអស់មកអស់មីងពូគាត់ទាំងអស់មកទាំងអស់ចាមីងពូគាត់ចាចាហើយត្រូវជាបងប្រុសគាត់នេះបងប្រុសគាត់នឹងបងប្រុសប្រកួតអត់អត់ទេអីទៅបងប្រុសទៅចូលហាត់បានយ៉ាងគេបាពីអាទិត្យដែរហើយនោះក៏ចូលហាត់ដែរហើយនោះនេះដែរស្រីក្លឹបតាមានមួយទៀតទៅចូលថ្មីថ្មីអូតែលោកតាតសើបងស្រីហ្នឹងណាចាគាត់ធ្វើបានគាត់ល្អគាត់ធ្វើបានចាមិនសារគាត់ដែរមិនថាលើកទឹកចិត្តកូនថាគាត់ធ្វើបានតែគាត់ចំណូលដំណងគាត់ចង់តាំងពីប៉ុណ្ណេះតាំងពីទូចចាយំយើងអត់ឲ្យទៅហាត់គាត់ចង់យំថាប៉ាជាទាចង់និយាយរួមយំហ្មងដល់ពេលហើយគាត់ខ្ញុំថាខ្ញុំក៏លួងគាត់ថាកូនទៅប៉ាមានថាកាយកូនរៀនទីអញ្ចឹងអង្គការគេជួយកូនត្រូវខិតខំរៀនសិនទេចាំប៉ាជួយចូលហាត់គាត់ធ្វើបានទាំងអស់គាត់ទៅរៀនបានធ្វើបានដល់ពេលរៀនថ្នាក់ទីប្រហែលទី6ពួកខ្ញុំសម្រាប់ចិត្តថាសុំគាត់ចូលហាត់ចាបាទឥឡូវគាត់ចូលថ្នាក់ទី9ហើយប្រកួតដូចជា7ដង8ដងចាញ់តែម្ដងទេហ្នឹងហើយចាហើយជាធម្មតាដឹកនៅទេលម៉ក់នេះគឺដឹកអេចាចាអេចាអត់មាននិយាយរួមពីអ្នកអពុកតាយគ្រួសារខ្ញុំនេះខ្ញុំអត់មានអីទេមានតែលម៉ក់នឹងមួយសម្រាប់ប្រកាសចាស់នឹងមួយទេគាត់ដឹកធ្វើហេតុចាយទៅហើយមានទៅណាក៏ហើយលម៉ក់នេះបោះព្រីឲ្យខ្ញុំទេ
នឹងអូនគាត់ទៅចិត្តផ្ទះបាទគាត់ឲ្យទេចុះពេលមុនអត់មានលម៉ោហ្នឹងហើយចាយដាក់អីគេទេខ្ញុំអោសជូនណាខ្ញុំអោសមកចើយកអត់ទៀតអោសដៃគាត់អោសដៃខ្ញុំអោសដៃមកអោសដៃគាត់ត្រូវតែព្រៀងទៅគាត់ជួយគាត់គាត់អ្នកទៅជាមួយខ្ញុំបងគាត់ទៅជាមួយខ្ញុំអូអត់ទេទេអូនបងកាន់ទៅអូដកអាវឈូកដកអីយ៉ាងទៅថ្ងៃសៅរ៍ណាតើគាត់ដកអាវឈូកអូនឲ្យគាត់ចេញតិចចាគាត់ទៅរៀងចេញតិចតែពេលទៅនេះមានមានទានហិនមកហ្នឹងឃើញក្រដាសតាមផ្លូវចេះតែរឿងទៅចេះឃើញក្រដាសឃើញក្រដាសឃើញអីតាមផ្លូវទៅអូអើចេះតាប្រមោតាមផ្លូវចឹងមកមើលបណ្ដាផងប្រមោបណ្ដាខ្លះខ្លះចឹងទៅមើលយើងអត់មានណាហ្អាយមានតិចទេមានតែបងថយក្រោយតិចបងឡើងថយក្រោយតិចក៏បានប្រមោតែជំនាញហ្នឹងទៀតឡើងទៅចាំយកមកណាអ៊ំទៅកូនអ៊ំទៅបើអូកាឡាកោមកជីកផាសណាចាយមកអូនអើយមកកាឡាកោគាត់តាមកាឡាកោនេះជាលម្អអើយអត់ចាយមកបងមកយកឡាអូនេះលម្អបីផ្សេងហ៎បីរបស់ខ្ញុំមកអត់មួយបៃមានជាសួយទៅដល់ណាក៏ទៅដែរអត់មួយបៃធ្វើម៉ែបានឈ្នះចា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 ហ្នឹងហើយអរគុណបងអរគុណច្រើនបងតែមានបៃជួបគ្នាទៀតហើយចាំបងសុខសប្បាយទាំងអស់គ្នាចាអរគុណអ៊ំអរគុណអរគុណចៅអត់ចាំអត់អីទេអត់អីទេអរគុណបៃអូនតាមមកបាយគេបាយអូនប្រុសបើចូលហ្នឹងតែចាចាអូនប្រុសបើគាត់អឺមានបានឃើញវីដេអូដែលខ្ញុំសួរគាត់ថាគាត់នឹងតាំងចិត្តបែបណាអត់ឃើញឃើញណាបងមានអារម្មណ៍មិនដែរជាពុកម្ដាយសួរត្រង់ដើមកខ្ញុំមើលឃើញដើមកនឹកឃើញនឹកស្មានគាត់និយាយអញ្ចឹងគឺគាត់លើកទឹកចិត្តឪពុកផងលើកទឹកចិត្តម្ដាយផងគាត់ធ្វើបានដូចដំណងរបស់គាត់ចង់ប្រាថ្នាចង់បានអញ្ចឹងគាត់យើងប្រាប់គាត់ហើយនឹងការឈឺឆ្កាត់គាត់គាត់មិនដែលគាត់សួរយើងក៏យើងមិនដែលហ៊ានមកប្រាប់គាត់ដែរព្រោះថាកុំឲ្យគាត់បាក់ទឹកចិត្តព្រោះការទី1គាត់សិក្សាទី2គាត់ទៅខាងហ្នឹងគាត់តាមនុស្សដល់ជួយគាត់បាក់ទឹកចិត្តដោយវាអត់មានអារម្មណ៍ក្នុងខ្លួនទេចាចាចាហ្នឹងហើយចឹងអរគុណច្រើនបងអរគុណដែលសាឡានស្ទះហ្នឹងហើយអរគុណច្រើនបងឥឡូវសុខសប្បាយបងជួបគ្នាកាលក្រោយចាអរគុណអរគុណបងអរគុណចឹងចឹងបងបាយអូនចាំទៅអត់ទេតែទៅអីតែទៅណាបងចាអរគុណអរគុណ